បាទបងប្អូននេះគឺជា account បោកបាទមិនមែនជាហាងម៉ាញ់នេតិចទេបងប្អូនមើលវាសរសេរម៉ាញ់នេតិច smart ម៉ាញ់នេតិច phone shop បាទដូចមែនតែនតែម្ដងខុសប៉ុន្តែ phone shop នេះគឺជាប់គ្នាបាទហើយដាក់ឈ្មោះដាក់រូបដូចខ្ញុំតែម្ដងនេះរូបខ្ញុំបាទហើយនេះគឺជាផលិតផលរបស់ខ្ញុំទាំងអស់ហើយបន្ទាប់មកគាត់ពួកវានឹងគឺដើរតបោកគេទេបាទហើយជាពិសេសនេះបាទ iPhone 6មាន100គ្រឿងបងប្អូនបាទដាក់ដែរមានអ្នក share បាទអ្នក shareបាទ Vina Love នេះក៏ share ដែរបាទហើយចំពោះបងប្អូនដែលចង់បានផលិតផលបាទគឺគាត់បាទ send ជារូបភាពបាទដូចជាចង់បាន X1 បាទឬក៏ចង់បានបាទ model 1វាគឺ send រូបភាពដែលបងប្អូនចង់បានបាទដូចជាចង់បាននេះមួយបាទ send ឲ្យមើលអញ្ចឹងបាទចង់បានដាក់នឹងឲ្យមើលហើយបន្តមកទៀតចង់បាន iPhone 6បាទគឺយក iPhone 6មកឲ្យមួយទៀតអញ្ចឹងរាល់ការបោកនេះគឺបោកនៅក្នុង account អញ្ចឹងបងប្អូនកុំដាក់លុយបាទឲ្យអសោះបាទកុំដាក់លុយឲ្យអសោះហើយសម្រាប់អលេខវេលុយមានមួយខ្សែទេ076កដេ983ដងហើយសម្រាប់អលេខពួកបោកនេះគឺវាបាទគឺវាសកម្មមែនតើបាទអញ្ចឹងបងប្អូនប្រយ័ត្នមែនតើរកការបាទវេលុយបាទអញ្ចឹងបោកតាមមីសេកហើយវ៉យប្រាប់បងប្អូនថាអូដាក់តាមឡាននេះដាក់តាមអីវ៉ាន់នេះគឺអត់មានទេហើយបងប្អូនមើលឲ្យហើយបាទហើយសម្រាប់បាទ account នេះមិនបញ្ជាក់ហើយបញ្ជាក់ទៀតបាទមិនមែនជា account របស់ម៉ាញ់នេតិចទេហើយហាងម៉ាញ់នេតិចគឺមិនប្រើ account Facebook ទេបងប្អូនមកគឺផើ page បាទបងប្អូនបញ្ជាក់បងប្អូនចង់មើលផេកថាផេកបែបម៉េចបងប្អូនមើលបាទនេះបាទនេះគឺផេកបាទរបស់ Mind Netic Smartphone បាទគឺមានដល់តែបាទ10ជាង10000អ្នកបងប្អូនបាទ10ជាង10000អ្នកនេះបាទมันមាននេះទេបាទនេះបងប្អូនមើលកន្លែងនេះមើលចំនួនអ្នក Live បាទ Live ផេកបងប្អូនបាទគឺប្រហែលតែ100000អ្នកហ្នឹងទៅបាទនេះគឺអ្នក Live ផេកបងប្អូនមើលបាទគឺ8-10000អ្នកมันមានប្រើ account ផ្ទាល់ខ្លួនដើម្បីបងប្អូនវេលុយទេបាទនេះ follow 220000អ្នកហើយសម្រាប់បាទផេកមួយទៀតគឺម៉ាញ់នេតិចបាទកុំព្យូទ័រក៏មានដែរបាទអញ្ចឹងបងប្អូនមើលឲ្យហើយបាទនេះម៉ាញ់នេតិចកុំព្យូទ័របងប្អូនគឺមានបាទអ្នកបាទអ្នក live page ដល់តែបាទ150000អ្នកជាងបាទនេះអ្នក live page បាទហើយនឹងអ្នក follow បាទប៉ុណ្ណេះអញ្ចឹងបងប្អូនមើលឲ្យហើយសម្រាប់ account ដែល fake មិន fake បងប្អូនមើលលើ live page ហើយមិនមាន account តัวខ្លួនទេនេះគឺ account បោកទេណាបាទយករូបខ្ញុំដាក់សុទ្ធ 100% តែម្ដងហើយនឹងឲ្យបងប្អូនវេលុយមួយលេខហ្នឹងហើយគឺបោកតាមមីសេកបាទបែបនេះគឺបាទលេខទូរស័ព្ទអីដាក់ទៅហើយសរសេរតម្លៃថោកថោកទេឲ្យបងប្អូនវេលុយឲ្យបាទនេះគឺជា account fake 100% តែម្ដងបាទនេះមានរូបទូរស័ព្ទខ្ញុំផងរូបទូរស័ព្ទគេផងបាទហើយសម្រាប់បងប្អូនប្រយ័ត្នមែនតើមកចំពោះ account មួយនេះមិនមែនជាហាងម៉ាញ់បន្តិចទេហើយខ្ញុំមិនទទួលខុសត្រូវទេរាល់បាទ account ធម្មតាប្រើបាទនឹងសម្រាប់បាទលេខបោកបងប្អូននេះបាទលេខម្ចាស់ហាងម៉ាញ់នេតិចគឺ076កដេ983ដងលេខវេលុយសម្រាប់លេខខ្ញុំផ្ទាល់076បាទ077773ដង249អញ្ចឹងរាល់បងប្អូនណាដែលមើលបាទវីដេអូនេះហើយបាទប្រយ័ត្នមែនតើបើមានការវេលុយណាខុសបាទពីប្រកដីបងប្អូនសូមខលមកលេខខ្ញុំសិនបាទក្រុមហ៊ុនវិញឬក៏ភ្នាក់ងារវិញណាមួយឃើញគេទៅដកលុយនៅកន្លែងបងប្អូនគឺបងប្អូនសូមខលមកលេខបាទ2ខ្សែខាងលើនេះបាទ2ខ្សែខាងលើនេះគឺលេខខ្ញុំបាទផ្ទាល់តែម្ដងអញ្ចឹងតេមកដើម្បីថាសួរថាមានឲ្យគេមកដកលុយអត់បាទខ្ញុំនឹងទៅភ្លាមតែម្ដងហើយនឹងជូនទៅគុណ100ដុល្លារសម្រាប់បងប្អូនណាដែលផ្ដល់ជាតំណែងបាទមកខ្ញុំបាទផ្ទាល់តែម្ដងថាអ្នកណាឲ្យទៅដកលុយបាទខ្ញុំចង់រកបាទនេះគឺប្រភេទបាទពួកបោកលេខវាបាទបងប្អូនមើលឲ្យហើយ09264470 0963815546បាទគឺលេខថ្មីថ្មីអានេះសកម្មមែនតើនេះ097 909 10បាទដូចលេខ016ខ្ញុំមែនតើ
បាទវាទិញលេខស្រៀងស្រៀងយើងនឹង015261134បាទនេះគឺលេខម្នាក់ស្រីរបស់ខ្ញុំមុនគឺ0886769443និង0868682128បាទលេខនេះគឺមិនធម្មតាទេសិតតែផែសិតតែ3ទាំងអស់0964920367784ក៏ធ្លាប់ខទៅភ្ញៀវខ្ញុំដែរពីរលេខនេះបាទគឺឆឲ្យវេលុយឲ្យហើយនឹងអាលេខខាងក្រោមនេះគឺបាទបោកសកម្មមែនទែន0873321918បាទ32 19 18គឺលេខបោកអញ្ចឹងរាល់ភ្នាក់ងារវិញណាដែលដកលុយឬក៏ភ្នាក់ងារទ្រូណាដែលដកលុយបងប្អូនមកគឺសូមឲ្យបងប្អូនតាក់ទងមកលេខបាទម្ចាស់ហាងមិនតិចតួតែម្ដងនឹងមានជូនសកុនបាទដល់តែ100ដុល្លារគឺកុំភ្លេចបាទ076ក្រេ983ដងមុននឹងដកលុយឲ្យគេលេខនឹងតេសួរសិនថាមានឲ្យដកលុយអត់បាទបើអត់ទេគឺខត់ម្នាក់នឹងຕົកខ្ញុំបាននឹងជូនសកុន100ដុល្លារហើយនឹង076បើ07 77 249ខ្ញុំកាន់តតែម្ដងអាចតេមកលេខនេះបានបើសិនជាលេខខាងលើរវល់អញ្ចឹងមាន2លេខនេះសម្រាប់បាទលេខដែលបោកក្នុងផេកហើយលេខខាងក្រោមនេះគឺលេខបោកទេមិនមែនលេខវេលុយទេអញ្ចឹងបងប្អូនទស្សនាហើយកុំភ្លេចបាទជួយ share និងចែករំលែកឲ្យបងប្អូនបាទលក់អនឡាញទទួលបាទបានព័ត៌មាននេះផងសិតតែលេខបោកទាំងអស់នៅខាងក្រោមនេះអញ្ចឹងកុំភ្លេចតាក់តងលេខផ្ទាល់ខ្លួនខ្ញុំនិងលេខវេលុយខ្ញុំដើម្បីដឹងថាអ្នកណាហ៊ានដកលុយដែលគេមិនយកលេខទូរស័ព្ទទៅឲ្យហេតុអីបានដកបានគឺមានល្បិចរបស់វាអញ្ចឹងខ្ញុំសូមលាក់សិនបងប្អូនដែលដឹងហើយកុំភ្លេចជួយតាក់តងផងហើយនឹងជួយ share ព័ត៌មាននេះផងដើម្បីឲ្យបងប្អូននៅតាមបណ្ដាខេត្តគាត់យល់ឲ្យដឹងថាការទិញអនឡាញបែបម៉េចរបៀបគេបោកបែបម៉េចបាទគឺវាបោកតាម account ដែលខ្ញុំបានប្រាប់បងប្អូនមិញហ្នឹងអញ្ចឹងបងប្អូនឲ្យមើលហើយគឺប្រយ័ត្នមែនទែនមកនេះ account វាបាទគឺប្រភេទដាក់រូបដូចខ្ញុំហើយយករូបខ្ញុំមកដាក់ហើយចាប់ដើម send message នេះហើយគឺឲ្យបងប្អូនដាក់លុយហើយគឺបញ្ហាតែម្ដងអញ្ចឹងអរគុណច្រើនសូមជម្រាបលាប្រយ័ត្នបាទមែនទែនបងប្អូនបាទអរគុណច្រើនជួយ share ផងវីដេអូនេះ